បញ្ហាធំធំចំនួន7យ៉ាងនៅក្នុងវិស័យធនានាគារពេលដែលប្រទេសជាតិនិងពិភពលោកកំពុងតែមានវិបត្តិសេដ្ឋកិច្ចបងប្អូនប្រកាសជាបានជ្រាបវិបត្តិសេដ្ឋកិច្ចគឺជាអតិពលធุนណាស់ដល់វិស័យធនានាគារនឹងក៏ដូចជាវិស័យផ្សេងផ្សេងទៀតទាំងការរកស៊ីនឹងក៏ដូចជាការធ្វើកិច្ចការងារផ្សេងផ្សេងការជានឥទ្ធិពលនោះទីមួយបណ្ដាលឲ្យមនុស្សអត់ការងារធ្វើ ន <mí> ៅព <yelled.">. <trông> េលដែលមនុស្សមិនសូវមានការងាយធ្វើបណ្ដាលឲ្យមនុស្សកិច្ចវេះនៅក្នុងការបងលួយសងទៅកាន់ទនគានៅពេលដែលមនុស្សកិច្ចវេះពីការសងទនគាធ្វើឲ្យទនគាមានបញ្ហាប្រឈមជាច្រើនគឺប្រឈមនឹងបញ្ហាចរន្តហេរញ្ញវធោនៅក្នុងការវិលជុំត្រឡប់មកវិញដោយសារតែទនគាគំពុងតែប្រឈមនៅលើពិភពលោកក៏គំពុងតែ មានការជជែកវែកញែកអំពីរោគដំណងស្រាញ់នៅបញ្ហាសេដ្ឋកិច្ចសកលដែលកើតមានឡើងនៅក្នុងនោះផងដែរមានប្រទេសជាច្រើននៅលើពិភពលោកក៏កំពុងតែមានវិបត្តិសេដ្ឋកិច្ចដោយសារតែគឺចរន្តវិលជុំនៃលុយការគឺ៥៣ដូចជាត្រូវបានបាត់ត្រឡប់ទៅវិញដោយនៅក្នុងនោះផងដែរដូចនៅកម្ពុជាប្រិមិត្តរបស់យើងរឹងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀនទូនិកាមានការរីចំរើននៅពេលដែលសេដ្ឋកិច្ចរីចំរើនដែរប៉ុន្តែដូចនៅពេលបច្ចុប្បន្ននេះបញ្ហាប្រជុំសំខាន់សំខាន់ជាច្រើនកំពុងតែប្រជុំមុខនៅក្នុងផ្នែកទូនិកាតាវិស័យទូនិកានៅឆ្នាំ2024នេះអាចនឹងប្រជុំនៅកតាអ្វីខ្លះទី1ការបំលែងនៃ Digital និងការរំខាននៅក្នុងផ្នែកដែលហៅថា Fintech គឺទូនិកាបាន បែបប្រេសនីកំពុងតែប្រជុំនឹងដំណើរការនៅក្នុងការស្រောបខ្លួន ទៅនឹងប្រព័ន្ធបច្ចេកវិទ្យា digital ថ្មីដែលកំពុងតែរីចម្រើនយ៉ាងឆាប់រហ័សក្នុងការផ្លាស់ប្ដូរការរំពឹងຕົករបស់អតិថិជននឹងការចាប់ផ្ដើមនៅអាជីវកម្មដែលហៅថា Fanpack និងក៏កំពុងតែមានការរំខានដល់សេវាកម្មធនធានគៀបែបប្រពៃនេះដោយផ្ដោតជួននៅការដោះស្រាយប្រកបដោយការច្នៃប្រឌិតនៅក្នុងការទូទាត់ផ្ដាល់ប្រាក់កម្ចីនឹងក៏ដូចជាគ្រប់គ្រងនៅទ្រព្យសម្បត្តិនិងនៅឲ្យវាជាច្រាមផ្សេងផ្សេងទៀត នៃគេត្រូវរកវិវឌ្ឍនភាពនៅក្នុងការវិនិច្ឆ័យយកនៅលើប្រព័ន្ធបច្ចេកវិទ្យាដើម្បីរក្សានឹងការប្រគួតប្រជែងគណៈពេលដែលកំពុងតែមានដំណោះស្រាយនឹងកង្វល់អំពីសុវត្ថិភាពតាមប្រព័ន្ធបច្ចេកវិទ្យាហៅថាអ៊ីនធឺណិត ទី២ការគម្រាមគំហែងផ្នែកសន្តិសុខអ៊ិនធឺណិតជាមួយនឹងការកាន់មើលឡើងលើសេតកាយកនិងប្រព័ន្ធបច្ចេកវិទ្យាឌីជីថលសេវាកម្មហេរ៉ាញ់វឌ្ឍោនិងការគម្រាមគំហែងផ្នែកសន្តិសុខតាមអ៊ិនធឺណិតនិងការតែមានភាពរីចចម្រើននិងក៏ដូចជា real data ទនីយការកំពុងតែបន្តក្នុងការវិនិយោគទៅលើវិស័យនិងក៏ដូចជាវិទ្យានការសន្តិសុខបែបអ៊ិនធឺណិតនិងដើម្បីការការពីតនន័យឌីជីថលនិងស្កាត់ ចំពោះការខ្លាញ់បំឡំនឹងធានានៅភៀបត្រឹមត្រូវនៃប្រព័ន្ធនិងប្រតិបត្តិការរបស់ពួកគេទី3ការអនុលោមទៅតាមបົດបញ្ញត្តិធនียាគីគឺគំពងតែប្រចាំ month និងបញ្ហាបົດបញ្ញត្តិដ៏ស្មុគស្មាញដែលមានគោលដៅនឹងបំនាំធានាស្ថិតនៅក្នុងហេរិវធោក្នុងការការពីអ្នកប្រាប្រាស់និងក៏ដូចជាការប្រយុទ្ធប្រចាំនិងការលៀងលុយកងវ័ន្តនឹងក៏ដូចជាហេរិវធានភេរវកម្មការអនុលោមទៅតាម បົດបញ្ញត្តិទាំងនេះពាក់ព័ន្ធជាមួយនឹងការចំណាយសំខាន់សំខាន់នៅក្នុងបន្ទុករដ្ឋបាលជាពិសេសសម្រាប់ធនីកាតូចតូចនឹងការរក្សានឹងការផ្លាស់ប្ដូរបົດបញ្ញត្តិនឹងក៏ដូចជាការអនុវត្តវិធានការអនុលោមទៅតាមច្បាប់ប្រកបដោយប្រសិទ្ធភាពនឹងបញ្ហាប្រឈមជាបន្តបន្ត។ទី4អត្រាការប្រាក់ទៀមគឺសំពីតនៃប្រាក់ចំណេញ។ អត្រាការប្រាក់ទៀបគឺជាប់លំដែលជាការជាអត្តពលដោយសារតែគោលនយោបាយរបស់ធន ிய គារកណ្ដាលនឹងបានបង្រួមការប្រាក់សុទ្ធសម្រាប់ធន ிய គារនេះគឺបានធ្វើឲ្យមានការប្រកួតប្រជែងសម្រាប់ធន ிய គារនៅក្នុងការបង្កើនប្រាក់ចំណេញនឹងក៏ដូចជាសកម្មភាពការផ្ដោតកម្ចីបែបប្រពៃណីធន ிய គារកំពុងតែស្វែងរកប្រភពចំណូលនិងជំនួនឹងក៏ដូចជាវិធានការទប់ស្កាត់និងបញ្ថយការចំណាយដើម្បីរសារបានប្រាក់ចំណេញ នៅក្នុងបរប័តនៅក្នុងអង្គការនេះទី5ការរំពឹងតោកនឹងក៏ដូចជាបទពិសោធរបស់អតិថិជននឹងការរំពឹងតោករបស់អតិថិជនសម្រាប់បទពិសោធនៅទនេគីประกอบដោយភាពរលូននិងលក្ខណៈផ្ទាល់ខ្លួននិងងាយស្រួលនៅក្នុងការកានឡើងនៅទនេគីនៅក្នុងការវិនិយោគនិងលើកឡើងតែលំអនៅវេទិកា Digital របស់ពួកគេនឹងការពង្រឹងនៅសេវាកម្មអតិថិជននឹងក៏ដូចជាការផ្ដល់ជូននៅ លទ្ធផលនឹងក៏ដូចជាសេវាកម្មហេដ្ឋារចនាសម្ព័ន្ធសម្រាប់សម្រប់ស្រួលដើម្បីបំពេញតាមសេចក្តីរំពឹងទុកក្នុងន័យសាអតិធិជនទី6ប្រព័ន្ធនឹងហេដ្ឋារចនាសម្ព័ន្ធគេតំណែងទូនីយាគីគឺប្របេនីជាច្រើននៅតែពឹងផ្អែកទៅលើប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធគេតំណែងគឺគឺហួសសម័យដែរអាចនឹងគ្មានប្រសិទ្ធភាព និងចំណាយពេលវេលាច្រើននៅក្នុងការថែទាំมันស៊ីគ្នាជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យា Digital ទំនើបនឹងការធ្វើបច្ចុប្បន្នភាពនិងការធ្វើទំនើបកម្មនៅប្រព័ន្ធទាំងនេះគណៈដែលកាធានានឹងមានសេចក្តីរំខានតិចតួចបំផុតចំពោះប្រតិបត្តិការនោះគឺជាបញ្ញាប្រជុំសម្រាប់ធនីកានឹងទី7គឺការព្រួយបារម្ភអំពីបរិស្ថានសង្គមនឹងក៏ដូចជាអភិបាលកិច្ចល្អទៅតាមធនីកានានាកំពុងតែមានសម្ពាធខ្លាំងឡើងនៅក្នុងការ រួមបញ្ចូលការពិចារណានិងអំពីបរិឋានសង្គមនឹងក៏ដូចជាអភិបារកិច្ចនៅក្នុងការវិវត្តនឹងអាជីវកម្មរបស់ពួកគេបញ្ហានេះគឺរួមបញ្ចូលទាំងការគ្រប់គ្រងហានិភ័យដែលតកតងជាមួយនឹងអាការសធាននឹងក៏ដូចជាលើកកម្ពស់ភាពចម្រោះ នឹងក៏ដូចជារួមបញ្ចូលជាមួយនឹងកាធិនានឹងការអនុវត្តនឹងការផ្ដោកំចីប្រកបដោយក្រមសិលធម៌នឹងទនីកាត្រូវបញ្ចូលនៅគោលការណ៍នេះនៅក្នុងយុទ្ធសាស្ត្រនឹងប្រតិបត្តិការឲ្យពួកគេដើម្បីបំពេញនឹងការរំពឹងតុករបស់ពួកគេពែពួនជាមួយនឹងអវ័យដែលកំពុងតែវិវាទនឹងនํើដឹកការបញ្ញត្តិជាដើមបញ្ហាប្រឈមទាំងនេះគឺមានសកម្មភាពតែតែងតែអាក្រក់ និងក៏ដូចជាមានអ្នកតំណែងតំណងទៅវិញទៅមកដែលតម្រូវឲ្យជំនាញគឺទទួលនៅវិជាសាស្រ្តសកម្មនិងក៏ដូចជាអាចសម្របខ្លួនបាននឹងដើម្បីជំរុញនូវទឹកតិធិភាពការផ្លាស់ប្ដូរយ៉ាងចាប់រហ័សនៃវិស័យឧស្សាហកម្មធនធានគាហើយក៏ជាពិសេសគឺរបស់ឲ្យផ្អែកនៅប្រព័ន្ធបច្ចេកវិទ្យានិងក៏ដូចជាបញ្ហាប្រជុំចរាចរណ៍ផ្សេងផ្សេងទៀតដូចចំណុចព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមីនថ្មីថ្មីបន្ថែមទៀត សូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា